ឪវាដល់ហើយពាក់អាវលហៃតាក្លៀកស្លៀកខោវិញលហៃតាគូតខុសគេខុសឯងតែញមកម្ដែថាស្លៀកបានយូរដូចគេទេអាណាមានលុយអង្គុយតែតែញឲ្យនេះចាស់ហើយស្លៀកអត់មានចេះថែសោះគូតនឹងមើលវាធ្វើទៀតណាអូចេះដល់ចេះគូតនៅណាទេអញគូតខ្លួនឯងមើលមិនឃើញយាយយាយអើយចាក់វាមចូលសោះយាយអូឲ្យហេតុហើយហេយាយងល់អ្នកធ្វើគូតនោះមកធ្វើឲ្យធំបន្តិចទៅវាមិនវិញក៏ទូចទូចពេកហ្មងណាឯងកើតមកខ្លួនឯងសោះយាយមានម៉េចស្អីលូរឿងគូតថោចគូតធំគូតអញ្ជុលនេះចាក់វាមិនចំរុនសោះនេះអូខ្ញុំចាក់ចូលលើឯងបកាយចាក់ឯងអេចាក់បាត់ភ្នែកក៏ចូលដែរចាក់ឲ្យតិចមកហ៎ចាក់ឲ្យតិចមកចាក់អីចាក់គូតយាយជិះឲ្យហេតុឲ្យហេតុមិនឲ្យចាក់គូតចូលនេះអឹមចាក់គូតចូលនិយាយឲ្យច្បាស់ចាក់ចោលចាក់គូតហ្នឹងឯងចាក់គូតអ្នកភ្លេងឡើងហើយមកលើចាក់គូតចាក់គូតឲ្យព្រឺបលគីងកែបខ្ញុំចាក់វាមចូលតាវាឯងមែននេះនេះរុននឹងរុនណារុនណៃ2-3នេះអីរុន2-3រុនល្មួយតែខ្ញុំមិនឃើញរុន2រុន3នេះនេះនិយាយឲ្យមើលឃើញរុន3ខ្ញុំមើលឃើញរុន1អញ្ចឹងចាក់មកណែរៀនឡើងទៅអាងទៅដាំបាយយាយអីម៉េចជួយកាត់ជើងខោខ្ញុំតិចតិញមកវាវែងពេកអីកែតិញមកក៏មិនលោះអាអារវល់ដេកអាវឲ្យណែហើយមកកាត់ជើងខោស្អីទៀតណែណែណែឥឡូវខ្ញុំចាក់ឲ្យទៅកាត់តិចទៅពួកស្អែកបន់គេធំតិញមកមានចេះលោឲ្យជើងសេរីពីផ្សារមកអត់ទេជើងនឹងវាម៉េចវាវែងក៏វាខ្លីក៏វាធំគូតនេះតូចខុសពីគូតធម្មតាខ្ញុំសួរថាខោនេះចង់បានយ៉ាងម៉េចកាត់ជើងឲ្យខ្លីតិចមកតិចមកវាវែងជើងវាវែងជើងឲ្យជើងគេធ្វើឲ្យមិនឲ្យទេវ៉េវោះហើយណាអេឆ្ងល់កាត់ឯងទៅបនគេងាកហ្នឹងមែនទៅបនងាកហ្នឹងអើគូទូចម៉េចវ៉ៃអាគូមិនជុលវាទូចចឹងឯងថាចាក់ឃើញឯងចាក់ទៅខ្ញុំមើលវាមិនឃើញចាក់គូតនេះបាក់ចាក់ណាវ៉ៃអីឯងបើអួតឯងចាក់វាទៅធ្លាប់តែចាក់បិទភ្នែកក៏ចូលដែរឯងកុំនិយាយស្អីណាផ្សេងណាណៃណោះរកគូតអត់ឃើញចែកគូតមានតែមួយតែអីគូតមួយទេគូតទូចអាគូតគេអញ្ចឹងឯងគូតគេមិនទាន់នេះដាក់ទឹកមាត់បានចូលទេជ័យដឹងណាអាងដេជើងខោឯងលឺដាក់ទឹកមាត់ចូលគូតអាចាស់ចាស់ថាដោតគូមចូលដោះផ្ដិតទឹក
នេះចូលហើយអើចូលកុំសាមពេកខុសបាត់ទៀតអាមកលឿនមកយាយខ្ញុំបញ្ញត្តិទៅបិណ្ឌគេឥឡូវខោខ្ញុំកាត់ឲ្យហើយហើយលឿនឡើងនៅឃ្លីអាវនេះដោតខ្លួនឯងញាប់ចូលនេះអត់ហើយយ៉ាដែលអួតអួតនោះអួតអញយាយយាយកាត់ម៉េចយាយចំមើលខោគេទៅបន់គេណាយាយហើយអូអញខ្ញុំប្រាប់ឯងថាខ្ញុំមិនមែនជាងទេឯងចង់ស្រីទំទិញណាយាយប្រាប់តាមមកផ្សារមិនឲ្យជាងគេអ្ហាដេកឲ្យខ្ញុំមិនមែនជាងទេអានឹងលោនៅផ្ទះឯងទៅលោនៅរោងប៉ុនគេមិនចប់ហើយឲ្យមិននេះមកអូយមិននេះមកម៉ែនោះអញពីໃຈវាទៀតណានេះអើហេម៉ាអូនហេតាមមកកណែធំធំកំងកំងអីហត់ដេញគ្នាអត់មានកំងកំងឯងតែកំងហ្នឹងដល់វេនអូនកាន់ឯងហ្នឹងណាអត់មានទេបងមានណាស់បងកាន់សិនតែស្អីកាន់សិលមកញ៉ៃចង់ឯងទិញមកមកពីណាយេដល់ឯងតែបងឯងហ្នឹងស្អីតែទិញម្នាក់មួយអត់ឯងកូនពីរទិញតែមួយឲ្យព្រើដាក់វេនកំងមានម្នាក់មួយតើមានតែមួយហ្នឹងមួយទៀតលហើយចឹងហ្នឹងម៉ែពីកាល់ឡាយ៉ាវ៉ៃណាណយណោះពួតទេលើកំងណាយ៉ាមិនចង់និយាយនឹងកបោពុកឈួតនេះមែននេះមើលអអអអូនប្រាដាក់ត្រៃក្នុងនឹងដល់ភួយមកអាយ៉ាខ្វោអូកបោហ្នឹងហីណែឥឡូវម៉ែសួរថ្ងៃហ្នឹងដល់វេណាគេកាន់វេអូនអាគេកាន់មកវិញខ្ញុំមិនចាកាន់សល់មកញ៉ៃឥឡូវបាច់កាន់បើបាច់និយាយច្រើនពីអ្នកហ្នឹងបើអ្នកណាឈ្នះបានកបោអាខ្លាចមកបើបើពីអ្នកបងបើស្មើគ្នាអើបៅទៀតញ៉ាអឺជប់មិនអាចាមួយថ្ងៃពីនៅមួយថ្ងៃមាននៅតែស្មើតែគ្នាឥឡូវបៅមិនឈ្នះមិនចាញ់ឲ្យមើលខោអញទៅបងញៀកទៅផ្សារណាមកទៅពុកឯងស៊ីម៉ោងស៊ីម៉ោងហ្មងឥឡូវបើថាបៅមិនឈ្នះមិនចាញ់លេងហ្គេមមួយអញកែមិនចាស់ឲ្យនាំកូនលេងហ្គេមអីអ្នកណាឈ្នះបានកបោបឥឡូវបងអាយុម៉េចហ្នឹងយកបំបោមកធ្វើអីចាំឲ្យលឿនណាពុកស្ដាប់ញាសាទៅញ៉ៃមកងាប់ហើយអ៊ូឯងគេប៉ែតហ្នឹងពុកមកផ្លុំអ្នកណាអង្គុយលើប៉ែតប៉ោងនេះបែកបានកបោបអូប៉ុណ្ណឹងប៉ុណ្ណឹងប៉ែតប៉ោងប៉ុណ្ណឹងអង្គុយតែមួយញ៉ៃឯងយីឈួតអីផ្លុំឲ្យធំតិចទៅផ្លុំទូចឹងបែកអូនអង្គុយលើមុនអូនមុនលើអ្នកណាមុនអូនមុនឲ្យខ្ញុំមកមួយទៀតសិនមកអូនញ៉ៃតែមកតិចក៏ចង់អូនវិញវិញញ៉ៃតែមកតិចបែកមកអត់ឲ្យប៉ះដៃប៉ះជើងឯងយកគូឥឡូវពុកឯងភ្លុំតាំងពីមកយកគូអង្គុយដាំតាំងពីពីអ្នកអូនអេបើថាអត់ឲ្យដៃជើងប៉ះធ្វើមិនធ្វើតើឲ្យតែបែកកូនអត់ពុចាមានឯងវាអុកពីលើអត់ឯងវាអុកពីលើអត់កើតទេអត់បានញ៉ៃចាចាឯងអត់ដឹងថាកោកូនអូនដូចគូតអញព្រមតែតិចបានរោមកម្មប្រមាអត់បានញីអាប៉ុនអុកបែកអាកូនអូនដូចរោមកម្មប្រមាអញ្ចឹងអាហ្នឹងឲ្យកូនអោណាគេអុកទៀតឯណាណា
អើអើណែភុញបាយឯងមកមានលួចចុចកញ្ចក់អស់មាញ់មានណាអត់ទេអានេះបោះខ្ញុំទេសង្ស័យវាប្រកបបលាអើយតែចែកគេប្រើទៅណានេះអត់ស្លៀកសរងខុញមកយាយយាយពេញទៅពីណាបងប្អូនទេចាំបងម៉ែហ្នឹងអាណាលវលខ្លាំងឲ្យទៅតែហ្នឹងកាន់ទៅចាំថ្ងៃក្រោយប៉ាទិញឲ្យម្នាក់មួយអីណាអូមៀបសួរតែតាខ្ញុំនិយាយតែកូនចៅខ្ញុំទេតាអញស្អីនោះអញដើររកឆ្កែអូហើយបាត់ឆ្កែវាបោលណាអញខំតាមៀបសួរតាមៀបសួរយាយយាយមៀបសួរតាមៀបសួរទៅទៅយកទឹកឲ្យឲ្យឲ្យណែទៅយកទឹកអីអីឈប់កុំអាទៅណាម៉េចម៉េចថៃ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 អញមិនថាម៉េចទេតែខនតែឯងបដៅកូនឯងតិចណាម៉េចកុំរបៀបឃើញអញមកហៅតាហៅយាយអញប្រាប់ឯងណែអាតាស៊ីឯងទៅអញក្បាលមកឈើនឹងកាប់មុខឯងប្រាប់ឯងអញក៏ប្រាប់ដែរណាបាទតាតាចាក់ឯងនៅសាក់ស្ទាវទៀតហើយបាត់មកអញប្រាប់ថាកូនធំធំឲ្យហើយណាទឹកសិនអញមិនហូបទេយាយយាយលាបក្រែមទៅអញអញយាយស្អីអញភឿមផឹកយាយខឹងយើងណាខ្ញុំម្ដាយឥឡូវអត់មើលមុខមើលក្រោយទេធំធំឲ្យហើយណាខ្ញុំរៀនយាយឆ្លើយអញប្រាប់ហើយខ្ញុំចង់ឲ្យយាយឯងហ្នឹងតាឯងផឹកសិនបាត់មកអូយឯងអញប្រាប់ឯងណាឯងបដៅកូនឯងមែនទេចំណាអញមិននៅស្នាហៅតាហៅយាយអាយ៉ាងហោចណាក៏ហៅថាពូណាអើអញក៏ប្រាប់ឯងណាកុំហៅអញយាយយាយហៅអញមិនអើក៏ហៅអញបងដែរណាអើយយាយនេះឯងអត់មើលវ័យមើលសក់មើលពុកមាត់ទេអីមកចង់ឲ្យគេហៅហៅបងអីមិនហៅអញតាហៅយាយណាណាណាអមអញងប់ណែណែណែហ៎មិនចេះយាយយាយយាយអូយយាយឯងចាស់ចឹងផឹកទឹកទៅសាច់ស្អាតអញច្រេងពោះហ្នឹងតាអញអញម្ដងមកហៅប៉ុនឯងដល់ពេលឲ្យឃើញគ្រួសារឯងថោកទាបចឹងអញខ្ពើមហៅអូតាតាតាឯងចាស់អញ្ចឹងផឹកទឹកទៅសាច់ស្អាតកុំហៅគាត់តាគាត់ដែរដែរដែរមកចុះវិញហៅមិនមកចេះពួកនេះឆ្លើយវិញហើយខ្ញុំគាត់អត់ពូចបដៅទេអើឆ្លើយមិនណែហៅគាត់បងអើអីឲ្យកូនឯងហៅរៀនហៅតាមកអញ្ចឹងឲ្យខ្ញុំហៅមកទៅពុកហៅបងហៅចាស់ឯងអូយគាត់ចាស់ហើយគាត់ធ្វើពូណាអញប្រាប់ចាអាចាអើអើអានឹងល្អអើខ្ញុំហៅអាចាហៅអើអញសំមុខយាយអញខ្ញុំហៅអាចាហៅហៀតកើតទេព្រោះយាយឯងតាឯងចាស់ហើយអត់ទេអីអូនអីអូនតែគាត់កូនចាស់គាត់មានចាស់ណាណាអាហៀណាអូគាត់ជូអើហៀស្អីចាស់ហើយណែមីអូនហៅហៅបងម៉ាត់មើលខ្ញុំគ្រប់ពូមគ្រប់ស្រុកគេឃើញមុខហៀហៀមិនចេះទេណាចូលណាអីហៀហិញចេះទៅណាអូអូណាអូនដល់ងៀកមន់មន់មន់ក្រាបមិនស្អាតចុកចិត្តវាយឲ្យស៊ីអត់ទៅតាអូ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 អីនាំនេះទៅណាវិញទៅដើរប្រាប់ប៉ុនប្រាប់ប៉ុនអូយតាអើយយាយអើយចាស់ហើយទៅប្រាប់ប៉ុនទៅថ្ងៃក្រោយគេយកក្រឡុកទៅតាឯងតាសក់ហោមកជាតិវានឹងទៀតអញអត់ហៅទេអញទៅអញឈប់និយាយបដៅកូនឯងបើឯងបដៅកូនឯងបាត់បាញ់រាប់រងឯងវិញអូយអញប្រាប់ហើយតាអញឈប់និយាយរមអាពូចឯងហ្នឹងអូនអូនអូនអើអូនតាអូប្រាប់កូនកោអាក្រក់ម៉េចតាយាយតាហ្នឹងតាហ្នឹងគាត់ចាស់ឲ្យគេហៅហៀហៅចែទៀតតាឡៃហ្នឹងឯងអាហៀស្គួតឯងកូនអូនឯងចេះហៅណែបើដឹងច្រាគាត់ចឹងហើយថ្ងៃក្រោយចេះហៅទៅយកមុខយកមកអូនចាប់ដៃកាតទេគាត់ចាស់ហើយហៅតាមចាស់ទៅថ្ងៃក្រោយឃើញគាត់មកមកទៅច
្រុបហៅគាត់តាជ័យមកដូរខោដូរអីមកបនម៉េចខោចឹងហ្នឹងអូយាយអត់យល់ហ្មងអូអត់ភ្ញាក់ទេមិនវាយទេអាញ់សំដៅជាមួយឯងទេអាវាអត់ស៊ីគ្នាហ្មងទំទិញបានអើយខោអត់បែកជើងនៅខ្មៅងឹតណេះរស់សិនទៅចូលមកបងឯងផឹកស៊ីឯងនៅលេឡាលេឡាអាអញដើរមួយវាគេច្រឡំតែអញកាជាវានោះណែបងម៉ាណែម៉ោនណាអីណៃចូលបងឯងនឹងមកកលឹងកលឹងប្អូនស្រីអញហ្នឹងឯងដាក់នេះប៉ុណ្ណេះឯងមិនមានប្អូនស្រីស្អាតចឹងក៏អញគ្មានមកផឹកទេតែចង់លេបខែប្អូនអញឯងប្អូនអញពិធីកោអូយខ្ញុំពិធីការនីរបស់ឯងពិធីកោប្អូនអញពិធីការនីចាកម្មវិធី expert យើអញហេអញចង្អល់អញនេះខំធ្វើឡើងស្អាតឯងមាត់ហឺមាត់ធំមិនអញធ្វើពិធីកោសោះអញ producerជុំ producer អូយសក់ដូចស្ពូចាញ់ user សក់នេះឯង producer ចាក់ស្រានេះអានេះប្រងអានេះ producer ទីបងសក់ក្បាលនឹងទៀបបាញ់ហើយមកមកមកចូលអុយអុយកាលនៅឆ្លាញ់អញអញល្អណាស់ល្អណាស់អុយអុយទៅទៅបាយវិញអញថាអញកាលធ្វើនៅ producer ថាអញលុយណាស់លេងនេះអីអីលេងអាទៅហើយតែគេឆ្លាញ់ក៏វិណាគេថាទៅវិណាគេថាល្អដែរណែកុំញញ៉ាក់ចង្រៃវិធីការងារអិចបើទៅវិធីការអិចបើទៅមកចូលយកបកវិលហ្នឹងបានទេបងដឹងថាអញទៅចាំអញទៅសុំតរល់កំហងចូលរោវិធីណាធ្វើខំជាច្រើនសាចើមមកមុខកែបនឹងលើហើយអឺបងប្រុសជាងជ្រៀងប័ណ្ណនេះផ្ញើជូនអ្នកណាគេដែរផ្ញើជូនអញមកណតតារីចាំលេងនេះខ្ញុំខំអញលេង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 អាស្អីបតុនចកេះហីណាលេងស្អីបតុនចកេះភ្នល់គេផឹកអញដាក់អស់10អន្ទុនគេអញចំអាឡាលេងអត់លេងអញទៅយកអាហូបទៅបងខ្ញុំខំអង្កែបឲ្យណាគេអ្នកអង្ខ្ញុំអូអានេះអង្ខអាស៊ីទេស្នាដៃបងខ្ញុំឆ្ងាញ់ជាងខ្ញុំទៀតហ៎បងហេណាតើគេតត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 អាលេងមិនគេអញលេងមិនគេលេងដាក់ឲ្យគេទើសទៀតអពុរអញលេងដែរបុយបន្ទុនចង្កេះខ្ញុំលេងដែរលេងលេងទុនទុនចង្កេះដើម្បីអីចង់ឲ្យថាសាកចិត្តថាបុរសនិងនារីចង្កេះទុនជាងគ្នាយ៉ាងណាស្ទឹងចាក់បកាច់អើចឹងចាណាចេះណាហើយដើមម៉េចដើមម៉េចអញមើលឲ្យធ្វើម៉េចអើចេះដែរចេះនីឡាកាន់ចេះធ្វើផុតឲ្យផុតឲ្យនីឡាដើមមុននីឡាដើមមុនអូននីឡាដើមមុនដើមមុនអរិយចាំមើលឃើញហ៎ចាំមើលឃើញហ៎ឲ្យស្រីមានអត្តភាពជាងអាបកាច់ប៉ណ្ណេះអឺហ្នឹងហើយណាងណាងឲ្យនីឡាដើមមុនឲ្យនីឡាដើមមុនឲ្យខ្ញុំដើមមុនអើធ្វើម៉េចបើកក្រុមនេះក្រុមនេះទីបមកពើងមកពើងមកអូហើយឆាហ្នឹងទេមើលឲ្យដកដៃសិនមកដាក់ហ្នឹងមកផោះមើលអញចាំមើលខ្ញុំកំមមកមិនធ្វើអញ្ចឹងអាហ្នឹងម្រងមលរងញ៉ៃពីកោអិចស្ពើតរហូតមិនបាយលើក្រុមនេះហ្នឹងមកហេអូវាណាស់អាចធ្វើសក់អញ្ចឹងណាហើយចាំបើស្គ្រាសោវិញឲ្យគ្រាឲ្យបន្ទន់ចង្កាគេស្រីអញឲ្យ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 ឲ
អាយកុំធ្វើចរិតនេះវិញឲ្យវាលូនឲ្យវាធ្វើចឹងមែនគេមិនគេមិនចរិតគេចរិតសក់ចឹងឯងគេត្រង់ហ្នឹងហើយទៀមម៉ាំងហ្នឹងលូនដល់ចំមែនចកេះណាហាត់លបាំណាទៅកុំធ្វើបាបគាត់បងអើយហើយលឿនអាអ្នកឈីងម៉ោងហ្នឹងអាយក្លែងខ្លួនមើលអាយកុំធ្វើបាបវាមើលលេងតាមសមត្ថភាពមកអាយក្លែងខ្លួនស្អាតលឿនសម្មាបងខ្ញុំខ្ញុំអាក្រាន់មកហេអញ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 ក្រោយគេអាចដឹងតែអញអូខេហើយទុនជាងឯងទៀតអរេអរេមកមកមកឡើងពីណាគេទៅលេងទៅខ្ញុំគេខូចណាហ្នឹងជ្រុលជើងជ្រុលជើងហើយលឿនមកតាឡាញ់បោះហ៊ុលនេះអានទៅបាច់បោះគ្នាអាប្រកាច់អូយអត់លើយមកជ្រួលជើងវាខ្សាប់អាចក្រោយហ្នឹងតែវាបាត់ទៅក្រោយលឿនបាទលេខនេះអានេះមកឡើងស្លេចអានេះមកឡើងស្លេចតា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 1 2 3កុំបីរឿងរបស់កូនបងអូយបងអានេះចេះអន់អន់ណាព្រោះឯងអន់គាត់អានេះតែចឹងអញម្ដងអញទៅចេះទៅចេះណែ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 មើលណែណែណែតែបងប្រុសខ្ញុំដល់អូអូអញទៅអរេហេឯងចង្កេះគុនចឹងចង់ភ្នែកមកទៅចង់ភ្នែកចង់ភ្នែកអូបាត់បាត់ភ្នែកអូប្រណីហ្នឹងឯងតែគេចង់ភ្នែកទៅបងបងខ្ញុំប្រកាយណាហ្នឹងឯងបើបញ្ញាមើលអញមើលទីតាំងសិនណាទីតាំងដាក់ដាក់ឈើឲ្យឲ្យវាមើលវាមើលពួកណាមានប្លប់អញណាពួកនេះពួកនេះពួកហ្នឹងពួកហ្នឹងអូខៃពួកបានហើយមើលឈុតមកឥឡូវសិនមើលអូយខ្ញុំទៅចុំចង្កេះទុនណាវុយអើអើចុំចុំខ្លាំងខ្លាំងណាស់អូឡើយណាចុំភ្នែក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 ទៅអញបិទភ្នែកដើរឲ្យឯងមើលកំសាន្តចាំមើលបងណាឡើយណាស់ឯងម្ចាស់ផ្ទះកុំធ្វើចរិតថ្លៃថ្នូរឯងដាក់ប្រហែលមាញ់កុំទៀបពេកណាប៉ុណ្ណឹងប៉ុណ្ណឹងអញមើលទីតាំងឲ្យទៅឯងហ៎វ៉ាមើលឃើញឃើញចាលួចមើលបាត់ហ្នឹងអើបាទអើនេះມັນចិត្ត 100% អឺបងហាបងខ្ញុំហ្នឹងមួយពីរបីតើមកឲ្យទៀមតិចទៅអញចែកល្អទៀតទៅអើទៀតទៀតខំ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 ក្រោមក្រោមទៀតក្រោមទៀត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 ឯកំដាទៀតពេកឯកំដាទៀតពេកអុយអត់ទៀតពេកមកល្មមមកល្មមទៀតទៀតទៀតអាគ្រឹតទៀតទៀតកុំទៀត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 អោតិចទៀតតិចទៀតតិចទៀតអើអោនអោនទៅទៀតទៅហើយទៅទៅឡើយអោនទៅទៀតអោនទៅទៀតមកធំអើមកមកទៅមកបងទៅមកទៀតមកទៀតហ្នឹងហើយហ្នឹងហើយទៅមកតិចបាត់ដល់ទៀតយេចំមកអាក្រិនចេះទៅមែនចេះបងមកចេះចេះបាញ់ទុនលយហ្មងលយអាធ្វើកពុនណាចុយណាអើយដូចមនុស្សឈួតចឹងអញដាក់ផងឯអត់តែឯងពួកខ្ញុំមានដាក់ណាគេទៅពួកហ្នឹងបងអញហ្មងចុះ user គេឆ្លាតចឹងឯងអីផ្ទះឯងណាកុំគួរចិត្តពេកយីផ្ទះតែឯងចេះស៊ីកែបហ្នឹងអាចៀនបាត់ភ្លឺចុះបើ user នេះក៏ធំអស់ហើយហ្នឹងចុះតាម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 អានេះមកសោះពីស្កែតើអូអាតែងហើយនេះហេដឹងហេអាចាំទៅផ្ទះអូអានឹងបងមកហៅទៀតហ្នឹងអញគ្មានបានផឹកទេគ្មានបានផឹកផ្ទះហើយដល់គេហៅអញហៅអញទៅអាម៉ែហៅអញទៅអាចាំទៅផ្ទះ
ណែទៅអានេះបងហៅបងអញហៅទៅផ្ទះអញអត់ទៅទេអានគេមកឲ្យអានគេមកណាក់តាមអានគេណាក់គេឲ្យហៅអាចើមទៅផ្ទះនោះតើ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 ចុះចេញមកអញទៅសិនអូនទៅសិននេះអាប្រាប់ប្រាប់ឲ្យឯងវិញថាអញអត់ទៅអូអានេះអាចេះបដៅប្អូនសោះប្អូនហៅអាចើមទៅផ្ទះតែតើតើក្មួយតើតើតើស៊ីស៊ីស៊ីប៉ាត់ស៊ីប៉ាត់តើតើតើស៊ីប៉ាត់ស៊ីប៉ាត់ស៊ីប៉ាត់ហេហេហេឲ្យវាផឹកមកពេកស្វាងភ្លេចហើយណែណែណែស្គួតឲ្យក្មេងផឹកខុយថៃសាត់អស់ក្មេងមិនកូនអញពូល្អខ្លួនពូល្អចាំទៅទៀតាក់អង្គងទៅទៅមុតហេនេះយ៉ាងមកជើចាំទៅទៀហេច្រាញ់ណាស់កូននេះវ៉ៃតែប្រាប់ឲ្យវិញទៅអញជាប់ហឹកអាចើទៅទៀនោះអូយអើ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 មានបានផឹកបានអីទេបងតានេះអាដែកផឹកទេខ្ញុំអត់អត់ទេបងអាផឹកទេតែហើយដឹងរឿងតាក្រូចយតយហ៎ហីមិនបងអូតាក្រូចយតយហ្នឹងអើយអាចទៅណាគេនិយាយដែរមើលហីជ្រឹកទៅពីប្រកាន់ច្រើនគេហៅតាអីខឹងគេខំថាគេហៅចាស់ពេកគាត់ទៅក្មេងហីមិនអញ្ចឹងហើយចង់បានស្រាផឹកហ៎ហៅបងអូចាំគាត់មកចាំហៅបងបងហៅបងហៅអាចេះហៅយើងអូងប់ហើយពួកឯងនិយាយដើមមកណាហ៊ុយអាចេះបងប្រុសអាមេយីអូយអេយាយតយអាឆ្លួយអត់ស្រាផឹកលើហើយអត់ស្រាផឹកអាបកាចទេដាក់ក្រូចមកកញ្ញោឡោឯងហីភ្នែកបើកឲ្យមើលឃើញអញក្មេងបងសម្លាញ់ក្រូចអូយបងសម្លាញ់ក្រូចអូនធ្វើអីម្នាងម៉មនេះអមខ្ញុំបងតាហូបហូបស្រាហើយខ្លែមខ្លែមហ្នឹងទៅណាទៅណាហ្នឹងមាននុបបាត់ស្អប់ផឹកឡើងហើយគួរទៅជួណាជួស៊ីជួអញអាចតែប៉ុណ្ណឹងអាអាចអាចតែមានគូអាចក៏វាយទីនេះអេសគុននេះសាអូធំណាស់ហើយខលតាណាតាខ្ជិបជិបអូហើយឯតាខ្ជិបអើឯងខ្ជិបអើឯងមែនអីចេះធំសេចនោះបងតាណាកូនណាគេកូននេះនេះនេះតាហេអាយយហៅហៅហៅចេចេហៅចេហៅអញ្ចឹងប្រែនផងប្រែនណាហៅហៅហៅបងអូនហៅបងប្រែនណាចេហៅចេចេចេបងបងហៅហៅចេចេតាហៅបងយកតាអត់អត់ស៊ីអត់ស៊ីអត់ទៅទៅទៅអីតាខៅចេហៅរួយវាតែគេហៅបងមកដល់ទៅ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 អេបងមកប្រាប់បងស្រីចាំទៅផ្ទះឆ្ងល់ពីអ្នកប្តីប្រពន្ធបងអាចើមទៅទៀអត់ដឹងបានទេហូបចាំបាច់ល្អនៅក្មេងរហូតខ្ញុំកលេសបាច់ឆ្វេចស្មានអាយុទៅ8 9 10តោះយ៉ាងបាទអូចាស់ទីមបាបាមែនទេហើយអាចឃើញនេះនេះដល់ពេលគាត់ទុកសក់ចឹងទៅដូចនេះដូចដូចតើមិញស៊ឺតើមិញស៊ឺអូគេមិនហៅចឹងទេតែតើមិញស៊ឺឥឡូវចាស់ដែរនឹងឥឡូវចឹងចាស់ហ្នឹងហេក្មេងចាស់នេះមុខចឹងគេហៅគេមិនហៅតើតើយីនេះហៅអាស៊ឺអាស៊ឺយ៉ាអញអញមែនអញចឹងរាប់អានធ្វើពូម៉ាមែនចុះចុះអញវិញអញនិយាយតយហ្នឹងហើយអត់ទេអាចេះឯងសិលណាគូម៉ាស់អូនេះអីឯងនឹងនាំនេះហូបអូនមើលមើលមើលនេះអូនបាត់ហូបអីហូបអីបាត់បងហូបអីហូបអីហូបស្រាអត់មានអីខ្លែមទេបាយមើលអូអត់មានអីខ្លែមទេបងហូបកែបហ៎អីបងមើលប្រភេទស្មានសាន់ឆាយចាមែនតើស្អាតនេះចេះអូនណែចេះថ្ង
ងៃប្រហែលហ្នឹងប៉ុនទៀតបងបាទបាទបងបងហៅអញទៅមិនបាច់ចងដៃទេបាទបងបាទបាទតុកវីអាដាក់ក្រេវីអាយភីឲ្យហ្មងបាទបាទគេឲ្យហូបតុកឲ្យអញដាក់ក្រេហ្មងអូធំណាស់ហើយលបងឯងប្រកកម្មវិធីប៉ុនទៀតអើនេះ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 នាំគ្នាណែមិនបងត្រេសរងចែកគ្នាបាទបាទបងអីអីទៅនួតមកដៃនេះដូចម៉េចយក7 8 10អូអានោះអានោះបងអត់ទាន់ខាត់ទេណាអូយសបងសជាខ្ញុំទៀតអូជាខ្ញុំអូពេលបងខាត់ហើយផ្ទះកវ៉ែលតែញឹកតើផ្ទះកវ៉ែលញឹកមើលមើលចំចេញតើមិញស៊ឺពួកហៀងចេះមិញជូសុតនេះបាត់លុយបងអាបងយើងយូសុវ័នចិត្តណាអូហេអាស៊ឺអាស៊ឺហ៎ណែតាកាចាស់ជិះកាចាស់អត្តណោនីថោកោហិបរុសេយាមនីភិក្ខុវត្ថុចម្រើនកើនមេរោគក្នុងលោកភ្លើងឆេះកលេសហៀចម្រើនផ្លូវចិត្តពិតជាស្ងប់ជាមិនបៀតបៀនគ្នាលោកតាជាឡាឡាឡាបុំបាយយយអាណានេះវេះកែបរោធរឯងចឹងបានថាមនុស្សយើងគ្មានអីស្ងប់ជាងចិត្តទេកាលណាយើងស្ងប់ចិត្តមនុស្សយើងចេះគ្រប់អត់កាណាចេះគ្រប់ហើយវាអវ័យអវ័យក៏វាមានទីលំនឹងនិងទីសំអាងដាក់ទៀតនិយាយអំពីកាន5អូអូបាក់ណែណែណែមកស្ដាប់ធម៌មួយតាអញស្ដាប់ធម៌អាប្រកាច់មកផឹកបាយទៅស្ដាប់ធម៌តាងយាយខាន5មកហើយទៅជឿតាស្អីខាន5មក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 ខាន5មកខាន5ហ្នឹងមនុស្សយើងរស់អាស្រ័យដោយសារខាន5អូឯងខំទៅជឿមនុស្សរងស៊ីបាយទេតែគឺអាខាន់នេះឯងខាន់ទេខាន5ម៉ែស៊ូអញខាន5អាដឹងស្អីគេខាន5អីគេចុះឯងដឹងផ្ទះលវែងអត់5លវែងហ្នឹង5លវែង5 5 5លវែងហ្នឹងខាន5ហ្មងអើណែអញពុករៀនធោះរៀនទៅខ្ញុំប្រាប់ទៅខ្ញុំទៅខាន5បើសិនជាខាន់ណាមួយបែកធ្លាយមនុស្សអានេះគេបងមលោះគេថាបងមលោះឯងស្ដាប់ធរទេនិយាយទៅខ្ញុំទៅខ្ញុំទៅកាលណាខាន់5បែកធ្លាយមនុស្សយើងគេហៅថាខ្សៃខ្សៀតលាលោកចាក់លាលោកបាត់នេះយើងប្រគេនចង្ហាន់ហើយយើងលាលោកមកផ្ទះវ៉ាណាលហូតមកណាកម្មៈកម្មៈប្រែថាអំពើណោអ្នកណាធ្វើអានឹងទទួលកុំជឿកុំជឿកុសលនិងអកុសលកុសលនឹងអឺអាសានស្គាល់ហើយឯងអញទិញធាត់ឯងហេខ្ញុំនិយាយតែខ្ញុំទៅតែឯងនឹងអាសានតែឯងនឹងអាសានទៅកុសលគឺជាកម្មដែរគេហៅថាកុសលគឺជាយីតាសានចៅអញច្បាស់ណាប្រល័យអាសួរអញសាងល្អប្រព្រឹត្តធម៌ល្អសាងល្អមកបុជានោះចេះរៀបអត់ស្អាតគ្មានខុសទេឯងស្ដាប់អញទេຕົមត់មកអាឯងស្ដាប់ធម៌អត់ឯងទៅឆ្កែចាំខ្ញុំនិយាយទៅខ្ញុំទៅតែឯងនិយាយនិយាយទៅដល់អកុសលគឺជាកម្មដែរគឺជាកម្មអាក្រក់អកុសលអកុសលកុសខ្យល់ទៅណាទៀតអញដូចកាលឆ្កាយអាក្រក់សាងអាក្រក់ប្រព្រឹត្តអាក្រក់មិនសានអាក្រក់ឯងតែសាននឹងគាត់ចាស់មុខមិនស្អាត
យាយខុសលោះអាយស្ដាប់ស្អីខណ្ឌ5ស្អីវាចេះដែរចឹងបានថាមនុស្សយើងត្រូវមានធម៌ក្នុងខ្លួនចឹងបានមួយមួយស្ពីធម៌ពេញពេញខ្លួនមានណាដាក់លុយតាមផងទៅដល់ហើយឲ្យបាយមួយចានមកឲ្យសឡោះពីរមុខមកនេះយកធម៌ធម៌ហ្នឹងបានស៊ីលើហើយធម៌ជាលុយធម៌ជាស្ពានអូធម៌ជាស្ពានអូយអាយកធម៌អញពី3លវេមកអញដើរឆ្លងលេងមកធម៌ជាយានខ្ជិះសាឡានទេតែឃើញថាជីធម៌អាចជឿតាស្អីថានិយាយធម៌សិនទៅនាំឲ្យមនុស្សទៅកន្លែងដែលសុខសាន្តសុខសាន្តមានអីជាងក្រៅអូខេដែរអាយុនិយាយឲ្យចំគឺព្រះនិព្វានកន្លែងធម៌តាំងទៅចែកដីនឹងត្រូវទៅក្រៅអូខេទៅឲ្យស្ដាប់សិនមើលយប់អើយយប់ជ្រៅរៀមនៅឯកាណាណាពងបាក់ចិត្តអាហ្នឹងមិនឃើញតើនៅក្នុងចែកដីហ្នឹងហើយទៅធម៌ទៅហើយផឹកវាអញវាចង់និយាយឲ្យតឯងចូលចែកដីអានេះចម្រើននេះចម្រើនណាទៅនោះអានោះនិយាយធ្វើដែរធម៌វាមានវិជ្ជមានណាតែមើលអាណាគេស្អីឆ្កែព្រោះអានេះវិជ្ជមាននឹងអវិជ្ជមានមកហើយតែសើអត់ទេអញរៀនធោះអត់ចូលទេនិយាយអាណាឆ្កែឆ្កែតានឹងឯងកុំកុំកុំហៅតាកុំហៅអីខឹងហៅតាខឹងអេអាពូម៉ាអេទៅណាអញហៅណាពូម៉ាហើយបែងនឹងអីចូលហៅកាន់តែក្មេងណាក្មេងអូអានេះចូលណែអាក្មេងបលេងក្បាលហើយកុំមកដៀលអញថាអាពូម៉ាថាអីហើយកុំកន់បាយគេហៅតាខឹងយាយយាយគេហ៎យាយគេខ្ញុំស្អីគេណែកុំឆ្លើយហ៎កុំឆ្លើយយាយមកអាមើលអញអញចាគេគាត់ចាកាយចង់ក្មេងអីយាយអញចង់ក្មេងយាយចង់ក្មេងអីម៉ូនអូយមិនឆ្លោះព្រះប្រកាន់អាប៉ុណ្ណឹងណាយីស្អប់អាក្មេងបលេងក្បាលហៅខ្ញុំអាពួកម៉ាអានេះពួកអានឹងថាតែឯងហៅតាមបានឥឡូវនេះក្នុងស្រុកក្នុងភូមិល្បីតាឯងមើលល្បីយើងគេហៅខ្ញុំថតកុនអស់ហើយហើយល្បីតាឯងនិយាយឯងគេថាវង្វេងចូលក្នុងអា3ចំណុចហ្នឹងវង្វេងខណ្ឌ5ហ្នឹងហើយ5ល្វេងហ្នឹងឯងវង្វេងទី1វង្វេងនឹងសម្រោះអាបើនៅស្អាតអាពីមុនស្អាតមែនតែវង្វេងនេះយើងលេងស្អាតទៀតហើយមើលឲ្យច្បាស់មើលឲ្យចំស្អាតអត់ណាវង្វេងទី2គេហៅថាវង្វេងទ្រព្យសម្បត្តិពីមុនយើងមានមែនក៏ប៉ុន្តែយ៉ាងណាយ៉ាងណាក៏ដោយគឺយើងគប់វិញតែឯងនឹងក៏លឺដែរដល់អាវិញទី3គេហៅថាវិញនឹងវ័យគេហៅតាខੰងគេហៅអាកូខੰងខ្ញុំវាចេះឆ្លោះកញ្ចក់មើលមុខខ្លួនឯងនៅរៀងគ្រាន់គ្រាន់មើលឈប់វិញទៀតទៅណាអូចាស់ហើយដឹងខ្លួនចាស់ទៅមិនក្បត់នឹងធម្មជាតិទេចាំអញអរគុណអ្នកផឹកឲ្យចោះចេះបដៅអញអឺអរគុណសម្រាប់ចាប់រមមកស្គាល់សូមមេត្តាកតេមេត្តាបាទចាអរគុណច្រើនទៅដល់ក្រុមកំ pl ៃ CVS